វគ្គ5ពួកគេកំពុងតែភាសាដើម្បីចាប់ការយ៉ាងយូររបស់យើងជាមួយនឹងនិកាយធាតុពោទាំង5របស់នាងព្រោះថាសំបីតែជាមួយនឹងអ្នកកម្រិតទី6ឋានសូក៏មិនអាចទប់ទល់ចំពោះជាតិពោនេះផងដែរដូច្នេះហើយអ្នកកំភៃសោះអាពេលនឹងក៏បាននិយាយថាមិនអីទេប៉ុន្តែអ្នកអស់គ្នាគួរតែដឹងហើយថាបើសិនជាកិច្ចការនេះមិនទទួលបានជោគជ័យពួកគេក៏បានយល់ស្របច្បាស់ថាពិតជាបានបំពេញជាមួយនឹងកិច្ចការនេះទទួលបានជោគជ័យចំណែករឿងយើងបង្ហាញពីកន្លែងខេរបស់ជាងយូររបស់យើងមកដល់ក្បែរភូមិមួយហើយដូច្នេះពួកគេត្រូវតែបន្តដំណើរទៅទីនោះគឺដើម្បីសម្រាកនៅទីនោះចំណែកកញ្ញាឡៃរបស់យើងកំពុងតែគិតចំពោះជាងយូររបស់យើងបើសិនថានៅតែបន្តទៀតច្បាស់ថានាងពិតជានឹងខ្លាចជាអ្នកក្រោមករបស់ជាងយូរដល់ពិតប្រាកដអញ្ចឹងហើយត្រូវតែស្វែងរកវិធីមួយប៉ុន្តែយ៉ាងណាក៏ដោយជាងយូរព្រមតែប៉ះហើយនាងមកប្រាប់ថាកុំប៉ះខ្ញុំជាងយូររបស់យើងពិតជាឆ្ងល់ជាខ្លាំងចំណែកកញ្ញាឡៃរបស់យើងកំពុងតែចាំរកឱកាសមួយគឺដើម្បីសម្រាប់ជាងយូរបើមិនដូច្នោះទេច្បាស់ជាចប់ហើយខ្ញុំនៅពេលនេះចំណែកពូគេឥឡូវនេះគឺបានមកដល់កន្លែងភូមិនេះហើយពេលដើរចូលទៅហាក់បីដូចជាភូមិនេះមានអារម្មណ៍ថាចម្លែកបន្តិចយ៉ាងណាក៏ដោយជាងយូររបស់យើងនៅថាតែហៅពូគេចូលប៉ុន្តែហាក់បីដូចជាគ្មានមនុស្សនៅទីនេះសោះប៉ុន្តែយ៉ាងណាក៏ដោយហេតុអ្វីមើលទៅចម្លែកមេភូមិនេះវិញសុទ្ធតែអាប់ជាងយូររបស់យើងក៏បានចោះអារម្មណ៍ពីរឿងនេះផងដែរស្រាប់តែមានលោកយាយម្នាក់ដែលគាត់មើលទៅនេះបីថាអ្នកគឺជាភ្ញៀវមែនទេនៅភូមិនេះខ្ញុំគឺជាមេហើយគេហៅខ្ញុំថាលោកយាយយៀនចំណែកជាងយូររបស់យើងវិញក៏មានការឆ្ងល់ក្នុងចិត្តផងដែរតើមេភូមិគ្រាន់តែជាមនុស្សធម្មតាដូច្នេះមែនទេប៉ុន្តែយ៉ាងណាក៏ដោយពួកគេបីថាពួកគេគ្រាន់តែមើលទៅនេះគឺដើម្បីរកកន្លែងស្នាក់នៅតែប៉ុណ្ណោះលោកយាយនឹងក៏បានប្រាប់ថាមើលទៅអ្នកអស់គ្នាគឺជាអ្នកដាំដុះមែនទេប៉ុន្តែមើលទៅខ្ញុំពិតជាអធិស្ឋានផងដែរសារតែពួកយើងមិនបានដឹងនៅទីនេះវាពិតជាគ្មានផ្ទះសំណាក់នោះទេបើយល់ល្អអ្នកដាំដុះអ្នកគួរតែទៅផ្ទះរបស់ខ្ញុំទៅគឺដើម្បីសម្រាកនៅទីនេះមួយយប់អាប៉ែម្នាក់នេះក៏បានប្រាប់ថាដូចច្នេះមិនអីទេចាំពួកយើងសម្រាកនៅទីនោះច្បាស់ថាពួកយើងពិតជាប្រកបប្រាក់ឲ្យទៅអ្នកលោកយាយនឹងក៏បានឆ្អោប្រាប់ថាផ្ទះរបស់គាត់គឺនៅខាងមុខអ្នកគ្នាទៅទីនោះទៅប៉ុន្តែដោយសារតែខ្ញុំដើរមកលឿននោះទេអញ្ចឹងហើយអ្នកគ្នាដើរទៅមុនខ្ញុំទៅចំណែកជាងយូររបស់យើងវិញក៏បានប្រាប់ថាមិនអីទេបើដូចច្រអ្នកអាចធ្វើដំណើរទៅជាមួយពួកយើងបានប៉ុន្តែយ៉ាងណាក៏ដោយលោកយាយយៀនបានប្រាប់អត់ទេថាខ្ញុំមិនទៅទេអ្នកគ្រាន់ទៅមុនខ្ញុំទៅគ្នារបស់ជាងយូរក៏បានយល់ព្រមប៉ុន្តែការពិតទៅនាងគឺជាមេបកនៃធាតុពោទាំង5តែប៉ុណ្ណោះព្រោះថានាងចង់ឲ្យជាងយូររបស់យើងចូលក្នុងការបង្កើតខ្សែរួមជាមួយនឹងធាតុពោរបស់នាងក៏នៅទីនោះផងដែរនៅពេលដែលពួកគេចូលមកដល់ទីនោះហាក់បីដូចជាមានចំណែកព្រោះថាអាប់នៅទីនេះហាក់បីដូចជាចំណែកប៉ុន្តែមានតែកញ្ញាឡៃនោះទេបានដឹងពីការបង្កើតរួមជាមួយនឹងអាប់ផ្សែងពោនៅទីនេះព្រោះថានិកាយពោទាំង5ច្បាស់ថាកំពុងតែចុះសម្រាប់ជាងយូររបស់យើងហើយព្រោះថានេះជាឱកាសរបស់ជាងយូរប៉ុន្តែជាងយូររបស់យើងបាននិយាយថាមើលទៅវាជាឱកាសរបស់ខ្ញុំវិញទេបានត្រូវចំណែកពួកគេទាំង3នាក់នេះកំពុងតែចាំមើលឱកាសរបស់ពួកគេព្រោះថាគេបានគិតថាជាងយូរនេះគ្មានអ្វីអស្ចារ្យនោះទេពួកគេពិតជាអន់មែនទែនចាំមើលទៅបន្តិចទៀតពួកគេនឹងធ្លាក់ចូលក្នុងអន្ទាក់របស់ពួកយើងនិយាយទៅពួកគេពិតជាជឿជាក់ចំពោះសមត្ថភាពរបស់ពួកគេថាជាមួយនឹងការបង្កើតរបស់និកាយវូលីងរួមជាមួយនឹងជាតិពលរបស់ខ្ញុំទៀតច្បាស់ថាពិតជាសម្រាប់ជាងយូរដល់មិនបាច់គិតខំប្រឹងប្រែងនោះទេប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំក៏មានការខ្លាចប៉ះពាល់ចំពោះសភាពនិច្ចកម្មវ៉ាន់ចៅផងដែរប៉ុន្តែកញ្ញាយានបានប្រាប់ថាកុំភ័យអីតាខ្ញុំមើលទៅនាងក៏ពិតជាចង់សម្រាប់ចំពោះជាងយូររបស់យើងផងដែរដូច្នេះហើយពួកគេក៏បីថាបើអញ្ចឹងមែនពួកយើងពិតជាមិនចាំបាច់បារម្ភចំពោះរឿងនេះនោះទេចំណែកជាងយូររបស់យើងកំពុងតែដើរបន្តទៅទៀតប៉ុន្តែក៏បានឃើញជាមួយនឹងពស់ស្លាន់ផ្កាហាក់បីដូចជាពស់នេះវាពិតជាខ្លាំងណាស់ប៉ុន្តែសម្រាប់ជាងយូររបស់យើងពិតជាមិនភ័យខ្លាចទេបានប្រាប់អ្នកនរគ្នាគ្រាន់តែនៅទីនេះបានហើយជាងយូររបស់យើងក៏បានដើរទៅបាត់ទៅពួកគេពិតជាមានការបារម្ភជាខ្លាំងចំពោះជាងយូររបស់យើងចំណែកកញ្ញាលៃវិញពិតជាមានការសប្បាយចិត្តជាខ្លាំងច្បាស់ថាគិតចំពោះជាងយូររបស់យើងត្រូវតែស្លាប់ប៉ុន្តែជាងយូររបស់យើងក៏បាននិយាយថាអើយមិនខ្លាចទេគាត់ទៅដើរទៅពស់នឹងក៏ខំប៉ុន្តែហាក់បីដូចជាមិនអាចធ្វើអ្វីចំពោះជាងយូររបស់យើងទេប៉ុន្តែពស់នេះពិតជាមានការភ័យខ្លាចជាខ្លាំងជាងយូររបស់យើងក៏បានវាយម្ដាយបានប្រាប់ថាអាបកាយយកឲ្យចេះតែខំអញ្ចឹងនឹងឈឺអត់វិញក៏បាញ់ថាឯងឃើញខ្លាចដេកថាខ្លាងាប់ឯងប្រព័ន្ធ system ក៏បានប្រាប់ចំពោះជាងយូររបស់យើងបានទូបន្ទុកគឺមួយសែនទៀតហើយជាងយូររបស់យើងពិតជាឆ្ងល់ប្រព័ន្ធក៏បានប្រាប់ថាតើអ្នកព្រៀបពីបច្ចេកទេសកម្រិតទី2នៃបេះដូងបរិសុទ្ធហើយមែនទេជាងយូររបស់យើងក៏បាននឹកឃើញការដើរឡើងជាមួយនឹងខ្សែឈាមប្រសង្គាមដែរមែនទេអាប្រព័ន្ធនឹងក៏បានប្រាប់ថាមែនហើយដូច្នេះនៃការទទួលបន្ទុករបស់លំចាស់ក៏ទទួលបានការឡើងច្រើនជាងមុនផងដែរប៉ុន្តែលើដូច្នោះជាងយូរក៏បានប្រាប់ថាតើអ្នកមានអ្វីលាក់បាំងខ្ញុំដែរឬអត់វាបានប្រាប់ថាខ្ញុំពិតជាមិនហ៊ានទេដូច្នេះហើយប្រព័ន្ធនឹងក៏ត្រឡប់ទៅវិញមិនតែហាក់បីដូចជាជាងយូររបស់យើងនៅតាមតាន់ទុកចិត្តអាប្រព័ន្ធនេះព្រោះថាវាពិតជាពេញបោកមែនទែនប៉ុន្តែលើនេះជាមួយនឹងកម្រិតទី2នៃបេះដូងបរិសុទ្ធការបង្កើតឡើងមើលទៅខ្ញុំកាន់តែខ្លាំងជាងមុនហើយប៉ុន្តែមនុស្ស3នាក់នេះពិតជាភ្ញាក់ផ្អើលចំពោះជាងយូររបស់យើងហាក់បីដូចជាមួយនឹងជាតិពូននេះហើយមិនអាចធ្វើបានទៀតអ្នកបីថាកម្រិតទី6ក៏មិនអាចទប់ទល់ចំពោះពូស្លានផ្កានេះផងដែរមែនទេប៉ុន្តែយ៉ាងណាក៏ដោយហាក់បីដូចជារាងកាយក្មេងប្រុសនោះមិនមែនជាមនុស្សធម្មតានោះទេប៉ុន្តែអាប៉ែកម៉ាបានប្រាប់ថាពួកគេបានចូលក្នុងកម្មការរបស់ខ្ញុំហើយដូច្នេះអ្នកនរគ្នាកុំភ័យសោះចំណែកជាងយូររបស់យើងក៏បានប្រាប់ថាពលរបស់ខ្លួនមកបែកបានក៏បាញ់ថាឥឡូវនេះខ្ញុំបានរកពួយឃើញ ហើយពួកគេពិតជាផ្ញើចំពោះចាងយូរបស់យើងដែលអាចមកបាយជាមួយនឹងរ៉េរបស់ខ្លួនបានចាងយូរបស់យើងក៏បានមកកន្លែងពួកគេក៏បាញ់ថាតើអ្នកគ្នាគឺជានោះដែលមកពីដែនដីបរិសុទ្ធមិនទេហាក់បីដូចជាអស់មិនទេបានតែយ៉ាងណាក៏ដោយពួកគេក៏បាញ់ថាចាងយូតើអ្នកមិនដឹងថាពួកយើងជាណាទេចំណែកចាងយូរបស់យើងមិនខ្វល់ទេទោះបីយ៉ាងណាក៏ដោយពួកឯងគ្រាន់តែជាបន្ទូរបស់ខ្ញុំតែប៉ុណ្ណោះកុំនិយាយច្រើនពេកប៉ុន្តែពួកគេបានតបវិញថាតើឯងគិតថាពិតជាអាចយកឈ្នះយើងដោយរបៀបណាពួកយើងស្ថិតថាស្ថិតនៅដំណាក់កាលទី6ប៉ុន្តែបើសម្រាប់ចាងយូរបស់យើងបាញ់ថាបើចង់យកគ្នាចូលមកពួកគេក៏បានត្រូវចាងយូរបស់យើងដាក់មកដៃតាមដងអាបែកកម្មាគឺប៉ឹងខ្លាំងមែនទែនដោយសារតែមើលស្រាយចំពោះសមត្ថភាពចាងយូរបស់យើងពេកចំណែកកញ្ញាយានរបស់យើងពិតជាព្យាបឲ្យចំពោះរាងកាយរបស់ចាងយូរបស់យើងពិតជាខ្លាំងក្លាហាក់បីដូចជាអាក្មេងនេះមិនមែនជាមនុស្សធម្មតានោះទេចំណែកចាងយូរបស់យើងបាញ់ថាជាមួយនឹងបច្ចេកទេសសនវូស៊ូត្រារបស់ខ្ញុំកាន់តែខ្លាំងត្រឹមតែកម្រិតរាងកាយសពិតជាអាចចាប់ការគេបានចំណែកលើនេះអាពីរអ្នកនេះកំពុងតែនិយាយបន្តថាមើលទៅពួកយើងមានតែរួមកម្លាំងគ្នានោះទេទើបអាចដោះស្រាយជាមួយអាប៉ែចាងយូនោះបានកញ្ញាយានក៏បានយល់ស្របចំពោះអាប៉ែឌូនហ្វេងផងដែរដូច្នេះហើយពួកយើងមានតែរួមកម្លាំងគ្នាគឺដើម្បីចាប់ការក្មេងនេះស្រាប់តែអាប៉ែឌូហ្វេងក៏បានប្រើជាមួយនឹងជំនាញធាតុប្រាណរបស់ខ្លួនគឺចាប់ចូលចំពោះចាងយូរបស់យើងមិនអាចឲ្យផ្លាស់ទីទៅនៅបាននោះទេចាងយូរបស់យើងក៏ភ្ញាក់ផ្អើលបន្តិចបន្តួចផងដែរពួកគេក៏បាញ់ថាមើលតែក្មេងនេះវាពិតជាអស់មែនទែនគេមិនដឹងពីការប្រើអំណាចខាវយានក្រាមដីរបស់ខ្ញុំទេជាមួយនឹងនីកាយវ៉ាន់ស៊ូរបស់ខ្ញុំប៉ុន្តែយ៉ាងណាក៏ដោយកញ្ញាយានបានប្រាប់ថាឥឡូវនេះវីដេអូពេលអ្នកស្លាប់ហើយនាងក៏បានចាប់បញ្ចូលជាមួយនឹងជាតិពូនៃនីកាយធាតុពូទាំងប៉ុណ្ណរបស់នាងព្រោះថាជាតិពូស៊ីបេដូនេះច្បាស់ថាពិតជាអាចសម្រាប់ចំពោះចាងយូរបស់យើងបានទោះបីជាអ្នកមានជីវិតនិងរាងកាយដ៏អស្ចារ្យយ៉ាងណាក៏ដោយក៏មិនអាចទប់ទល់ចំពោះរឿងនេះផងដែរខ្ញុំក៏ចង់ប្រាប់អ្នកថាបើសិនជាអ្នកកើតម្ដងទៀតសូមត្រូវតែចាំរឿងនេះកុំឲ្យប៉ះពាល់ចំពោះដែនដីបរិសុទ្ធទៀតក៏បានចាក់សម្រាប់ចាងយូរបស់យើងបាត់ទៅនាងក៏បាននិយាយថាមើលទៅឥឡូវនេះបេសកកម្មរបស់យើងគឺបានបញ្ចប់ហើយដូច្នេះពួកយើងត្រូវតែបែងចែកជាមួយនឹងទៅប៉ុណ្ណោះស្មើស្មើគ្នាកញ្ញាយានបានតទៅវិញថាកុំភ័យអីខ្ញុំគ្រាន់តែចង់បានជីវិតនឹងការរបស់គេតែប៉ុណ្ណោះព្រោះថាវាពិតជាឲ្យខ្ញុំបង្កើតជីវិតនឹងពូវ័យដ៏មានឥទ្ធិពលម្នាក់ហើយសហរង្វាន់ផ្សេងផ្សេងទៀតអ្នកគ្រាន់តែនិយាយទៅដែរទេពេលហ្នឹងក៏បានយល់ស្របចំពោះការនិយាយរបស់កញ្ញាយានមើលទៅវាពិតជាគួរឲ្យចាប់អារម្មណ៍ប៉ុន្តែយ៉ាងណាក៏ដោយជាងយូររបស់យើងបីថាតើអ្នកនិយាយគ្នាចប់ហើយឬនៅក៏បានហោះឡើងលើតែម្ដងដាក់អប់ទៅនឹងម្ដាយហើយក៏បីថាមើលទៅអ្នកពិតជាខ្សោយពីហើយសំបីតែកញ្ញាយានក៏ភ្ញាក់ផ្អើលចំពោះកម្លាំងជាងយូររបស់យើងផងដែរកាន់តែកើនឡើងជាងមុនឥឡូវនេះជាងយូររបស់យើងក៏បានបូកបន្ទុកថែមទៀតហើយគឺមួយសែនហើយកម្រិតនិងកម្លាំងរបស់គេសុទ្ធតែឈានដល់ដំណាក់កាលទី6បាត់ហើយខ្វះតែមួយជំហានតែមួយណោះតែប៉ុណ្ណោះច្បាស់ថារូបរាងកាយអមតារបស់គេនឹងឈានទៅដល់ពាក់កណ្ដាលនៃកម្រិតទី6មើលទៅនាងពិតជាភ្ញាក់ផ្អើលចំណែកជាងយូររបស់យើងចំណែកកម្រិតដើមដល់គឺដំណាក់កាលកំពូលនៃកម្រិតទី5បាត់ហើយលេងខ្លាចចំពោះនាងហើយនាងដោយសារតែមិនអាចយកឈ្នះបានត្រឹមតែគោរពនឹងសុំទោសចំពោះចាញ់យូររបស់យើងតែតែប៉ុណ្ណោះចំណែកចាញ់យូររបស់យើងបីថាខ្ញុំប្រកួតជំរឿសពីរអ្នកមួយប្រកួតខ្ញុំពីរគេស្លាប់ចំណែកកញ្ញាម៉ែនឹងបាននិយាយថាមើលទៅខ្ញុំអាចទៅរួចក្រៅពីចោះចាញ់ញ៉ាំនោះទេព្រោះថារបៀបដែលអ្នកអាចយកឈ្នះពួកយើងបានមើលទៅជាមួយស្មារតីរបស់អ្នកពិតជាចាស់សំបីតែជាតិពូរបស់ខ្ញុំក៏មិនអាចធ្វើអ្វីចំពោះអ្នកបានផងដែរចាញ់យូររបស់យើងក៏បានប្រាប់ថាអញ្ចឹងហើយខ្ញុំមានអ្វីត្រូវខ្លាចចំពោះអ្នកទៅសូម្បីតែទឹកដីបរិសុទ្ធក៏ខ្ញុំមិនខ្លាចដែរប៉ុន្តែកញ្ញាយាមបានតវិញថាមើលទៅជាមួយកម្លាំងរបស់អ្នកច្បាស់ថាថ្ងៃអនាគតសូម្បីតែទឹកដីបរិសុទ្ធលីងសៀវក៏មិនអាចស្មើនឹងអ្នកផងដែរខ្ញុំពិតជាមិនខកខាត់អ្វីទេគ្រាន់តែចោះចោចំពោះអ្នកយ៉ាងណាក៏ដោយហាក់បីដូចជាចឹងយូររបស់យើងក៏បាញ់ថាមើលទៅអ្នកពិតជាគួរចាប់អារម្មណ៍ដូច្នេះហើយនាងក៏បានសុខចិត្តធ្វើជាអ្នកបម្រើរបស់ចឹងយូររបស់យើងចាប់ពីពេលនេះតទៅចឹងយូររបស់យើងក៏បាញ់ថាមើលទៅអ្នកពិតជាឆ្លាតក៏បានប្រើជាមួយនឹងក្របពូជយិនយ៉ាងនាងពិតជាភ្ញាក់ផ្អើលនេះគឺជាបច្ចេកទេសម្ដាសាមើលទៅគាត់ពិតជាមានទេពកោសល្យដែលអាចរៀនដល់បច្ចេកទេសនេះបានច្បាស់ថាជាមួយនឹងសក្តានុពលរបស់គាត់ពិតជាខ្លាំងដល់មិនអាចនឹកស្មានដល់ប៉ុន្តែចាងយូក៏បីថាឥឡូវនេះអ្នកខ្លះជារបស់ខ្ញុំនិងខ្លះជាអ្នកបម្រើរបស់ខ្ញុំតែមួយគត់ឥឡូវនេះមួយសន្ទុះក្រោយមកស្រាប់តែកញ្ញាឡាននឹងក៏បានគោរពតួឯករបស់យើងគឺដោយស្មារតីតាមរងជាមួយនឹងពិធីសាស្ត្ររបស់ចាងយូរបស់យើងតែចាងយូរបស់យើងក៏ទទួលបានជាមួយនឹងការស៊ាំជាមួយនឹងជាតិពលផងដែរចាងយូរបស់យើងក៏បានជ័យជាមួយនឹងកញ្ញាជាបន្តទៀតថាខ្ញុំចង់ឲ្យអ្នកលាក់ខ្លួននៅដែនដីបរិសុទ្ធឲ្យខ្ញុំតែអ្នកជំទាស់ដែរទេប៉ុន្តែយ៉ាងណាក៏ដោយនាងក៏មានការភ័យខ្លាចប្រសិនបើត្រឡប់ទៅវិញបាត់ថាវាពិតជាមានបញ្ហាប៉ុន្តែចាងយូបានប្រាប់ថាកុំភ័យខ្ញុំពិតជាមានអ្វីមួយសម្រាប់អ្នកធ្វើអំពីរឿងនេះនាងក៏បានយល់ព្រមពីរឿងនេះផងដែរជួយរបស់យើងបានប្រាប់ថាច្បាស់ថាអ្នកនឹងបានឡើងឋានៈក្នុងពេលអនាគតនៅក្នុងទឹកដីបរិសុទ្ធដើម្បីជួយខ្ញុំនៅពេលអនាគតក៏បានប្រកួតជាមួយនឹងជនជាតិអាហ្វ្រិកាក៏បានប្រាប់ថាអ្នកយកទីនេះទៅហើយបញ្យល់គេនាងក៏បានយល់ព្រមចំណែកប៉ែនេះក៏មិនរស់ដែរគេត្រូវបានគេសម្លាប់បាត់ហើយចំណែកពួកគេកំពុងតែរងចាំចាងយូររបស់យើងប៉ុន្តែហាក់បីដូចជាកញ្ញានេះបានគិតថាមើលទៅពួកគេពិតជាមិនអាចចាប់ការចំពោះចាងយូរបានទេចាងយូររបស់យើងក៏បានត្រឡ ឡប់មកវិញកញ្ញាឡៃកំពុងតែគិតថាមើលទៅគាត់ពិតជាស្លាប់ទេចំណែកកញ្ញាឡានពិតជាបារម្ភចំពោះចាងយូជាខ្លាំងចាងយូបានប្រាប់ថាកុំហៅខ្ញុំអ្នកមានគុណនេះហើយចាងយូពីរោះនាងក៏បានយល់ព្រមផងដែរប៉ុន្តែយ៉ាងណាក៏ដោយអាប៉ែនឹងក៏បានសួរថាមានអ្វីកើតឡើងនៅទីនោះចាងយូបានប្រាប់ថាគ្រាន់តែជាមនុស្សមួយក្រុមដែលល្ងងដែលចង់ប្លន់ខ្ញុំតែប៉ុណ្ណោះយ៉ាងណាក៏ដោយមើលតែនឹងពិតជាសរសើរចំពោះចាងយូជាខ្លាំងហើយចាងយូរបស់យើងក៏បាននិយាយជាមួយនឹងកញ្ញាឡៃផងដែរតើមែនទេនាងក៏បានយល់ព្រមមិនអីទេតាចឹងពួកយើងគួរតែបន្តដំណើរទៅតទៀតហាក់បីដូចជាមើលទៅគាត់ពិតជាចង់គំរាមកំហែងខ្ញុំមែនទេមើលទៅនាងពិតជាមានការខឹងជាខ្លាំងប៉ុន្តែយ៉ាងណាក៏ដោយចាងយូក៏បានដឹងថាជីវវិធីសាស្ត្ររបស់ខ្ញុំនៅតាមទាន់អាចគ្រប់គ្រងនាងបានទាំងស្រុងមានតែកញ្ញាយានោះទេដែលអាចគ្រប់គ្រងខ្ញុំបានមើលទៅយ៉ាងណាក៏ដោយខ្ញុំពិតជាអាចកាន់តែយល់ដឹងចំពោះកម្លាំងរបស់ខ្ញុំប៉ុន្តែយ៉ាងណាក៏ដោយនាងពិតជាមិនអាចប៉ះស្មានចំពោះកម្លាំងខ្ញុំបាននោះទេចំណែករឿងរបស់យើងបង្ហាញពីទឹកដីបរិសុទ្ធនាងកំពុងតែមកជួបប៉ែនឹងហើយក៏បានប្រាប់ថាក៏បាននិយាយថាឥឡូវនេះគឺគ្នារបស់នាងគឺបានស្លាប់ពីរនាក់បានហើយនៅសល់តែនាងតែម្នាក់គាត់មានការខឹងជាខ្លាំងតែមានអ្វីកើតឡើងនាងសិតតែស្ថិតនៅដំណាក់កាលទី5ឈុតចូលដំណាក់កាលទី6ហើយដែលក៏មិនអាចឈ្នះវាបានប៉ុន្តែយ៉ាងណាក៏ដោយកញ្ញាយានមកប្រាប់ថាជាមួយវិធីសាស្ត្រអាចកំបាំងរបស់គេពិតជាខ្លាំងអាចសម្លាប់ជាមួយនឹងគ្នារបស់ខ្ញុំពីរនាក់ប្រសិនបើមិនមែនជាជាតិពូរបស់ខ្ញុំពិតជាមិនអាចចាប់ការក៏បានទេឥឡូវនេះខ្ញុំក៏សល់តែចិញ្ចិនលំហតែប៉ុណ្ណោះនៅពេលនឹងឆែកមើលទៅក៏បានឃើញជាមួយនឹងគម្ពីរសនប៊ូស៊ូត្រាប៉ុន្តែហាក់បីដូចជាគម្ពីរខ្លាំងៗនោះទេវាក៏បានសប្បាយចិត្តជាខ្លាំងក៏បានថាមិនទេចៅខ្ញុំឡើងឋានៈរបស់អ្នកឲ្យតែអ្នកស្មោះត្រង់ចំពោះអនដីបរិសុទ្ធលីសើរបស់ពួកយើងនាងក៏បានអរគុណចំពោះរឿងនេះនាងបានកងចិត្តថាខ្ញុំត្រូវតាមជួយដំណឹងនេះទៅកាន់លោកម្ចាស់ចំណែកក្រុមជាងយូរបស់យើងវិញក៏បានមកដល់កន្លែងភ្នំភ្លៀងដែលត្រូវជាកន្លែងប្រាសាទបុរាណបាត់ទៅហើយប៉ុន្តែហាក់បីដូចជាពួកគេពិតជានិយាយគ្នាច្រើនតែយ៉ាងណាក៏បានអរគុណចំពោះអាប៉ែនឹងផងដែរកញ្ញាឡៃប្រាប់អាប៉ែនឹងឆាប់ត្រឡប់ទៅវិញទៅទុកឲ្យខ្ញុំធ្វើដំណើរជាមួយនឹងជាងយូជាងយូបានគិតថាមើលទៅខ្ញុំត្រូវតែទៅទីនោះប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំពិតជាមិនអាចស្នាក់នៅទីនេះគឺដើម្បីមិនឲ្យមានផលប៉ះពាល់ចំពោះកញ្ញាយូនោះទេប៉ុន្តែមើលតែអាកប្បកិរិយារបស់កញ្ញាឡៃហាក់បីដូចជាខុសប្លែកពីមុនបន្តិចពួកគេក៏បានមកដល់ទីនេះហាក់បីដូចជាបានចោលអារម្មណ៍ជាខ្លាំងមើលទៅនៅទីនេះពិតជាសម្បូរទៅដោយមនុស្សជាច្រើនតើនោះគឺជាប្រាសាទអមតៈមែនទេគឺជាពាក្យចាំរាមគេនិយាយថាគឺត្រូវបានបង្កើតឡើងទៅដោយអ្នកកម្រិតទី8សូម្បីតែអ្នកខ្លាំងជាមួយនឹងសភាពនិច្ចកម្មវ៉ាន់ចើរបស់ខ្ញុំក៏ហ៊ានចូលនៅទីនោះផងដែរប៉ុន្តែពួកដែលចូលសិតតែในខែតូចតូចជាងយូររបស់យើងក៏បាញ់ថាមែនតើសិតតែជាในខែតូចតូចស្រាប់តែពួកគេនៅទីនោះមានការខឹងជាខ្លាំងពេលម្នាក់ដែលមកពីនៃខែកម្រិតឈួតពិតជាមានការខឹងជាខ្លាំងហើយចង់និយាយស្អីចំណែកពួកគេទៅបានសរសើរចំពោះប៉ែនោះជាខ្លាំងមើលទៅគាត់គឺជាដំណាក់កាលទី4ចំណែកប៉ែនេះពិតជាមានការអឿនជាខ្លាំងព្រោះថាបានគេស្គាល់អញ្ចឹងបាញ់ថាមើលទៅអញត្រូវតែបង្កើតគេឈ្មោះហើយនឹងធ្វើឲ្យពួកគេមានការភ័យខ្លាចយើងអញធ្វើជាដឹកនាំយ៉ាងណាក៏ដោយជាងយូររបស់យើងបាញ់ថាអើយអញដែរលើទេវាគ្រាន់តែជាឈ្មោះឆ្កានេះឆ្មាតែប៉ុណ្ណោះកុំនិយាយច្រើនពេកអាប៉ែនឹងពិតជាមានការខឹងជាខ្លាំងមើលទៅហើយពិតជាចង់ងាប់តាមមិនស្គាល់អំពីកំបិតឈួតទេយ៉ាងណាក៏ដោយជាងយូររបស់យើងបានប្រាប់ថាខ្ញុំណែនាំអ្នកកុំជេរឆាវច្បាស់ថាអ្នកពិតជាប្រញាប់ស្លាប់ប៉ុន្តែយ៉ាងណាក៏ដោយហាក់បីដូចជាកូនចៅរបស់នឹងនិយាយលុយពេកដោយសារតែជាងយូររបស់យើងពិតជាទ្រាំបានទេបើអញ្ចឹងហើយត្រូវទៅងាប់បញ្ចេញជាមួយនឹងចំហាយថាមពលលំហែរបស់ខ្លួនតែប៉ុណ្ណោះក៏អាចធ្វើឲ្យពួកគេដេកដួលបាត់ទៅហើយពួកមនុស្សនៅទីនោះពិតជាភ្ញាក់ផ្អើលត្រឹមតែចំហាយរបស់គេពិតជាអាចធ្វើឲ្យមនុស្សនៅទីនោះដួលបានមើលទៅគាត់ពិតជាលើសពីកម្រិតទី4ទៅទៀតតើគេគឺជាកម្រិតបែបណាទៅពួកគេពិតជាភ្ញាក់ផ្អើលប៉ុន្តែពួកគេមិនដឹងថានេះគឺជាដង្ហើមនៃឆ្អឹងកម្ពូលរបស់ជាងយូរនោះទេប៉ុន្តែជាងយូរក៏មានការបារម្ភខ្លាចគេក៏សម្ពំពីឆ្អឹងកម្ពូលរបស់ខ្លួននឹងពីបានលាក់ខ្លួននៅទីនោះស្រាប់តែព្រឹត្តិការណ៍នៃសហភាពនិច្ចកម្មបានចៅក៏បានបង្ហាញខ្លួននៅទីនេះពួកគេក៏បាញ់ថាមើលទៅថាពលដែលចេញឡើងគឺដោយសារក្មេងម្នាក់នេះចំណែកជាងយូររបស់យើងក៏ភ្ញាក់ផ្អើលចំពោះពួកគេផងដែរមើលទៅសិតតាមការទី6បើសិនជាខ្ញុំបានគ្រប់គ្រងកញ្ញាឡៃមុននោះទេច្បាស់ថាខ្ញុំពិតជាពិបាកទប់ទល់ចំពោះរឿងនេះប៉ុន្តែយ៉ាងណាក៏ដោយព្រឹត្តិការណ៍ទី1ក៏បានគោរពចំពោះកញ្ញាឡៃហេតុអ្វីបានជាអ្នកទៅនេះប៉ុន្តែយ៉ាងណាក៏ដោយនាងបានប្រាប់ថាពួកយើងគួរតែទៅជំរុំដើម្បីនិយាយគ្នាចំណែករឿងរបស់យើងឲ្យពីនៅទីជំរុំពួកគេក៏បានគោរពចំពោះជាងយូររបស់យើងមើលទៅអ្នកគឺជាសមាជិកដែលមានតម្លៃរបស់សភាពនិច្ចកម្មរបស់យើងនិយាយទៅនាងក៏បានប្រាប់ថាបើចឹងហើយអ្នកគ្នាគួរតែដឹងហើយយ៉ាងណាពួកគេពិតជាចង់ដឹងអំពីភាសាបុរាណគាត់ក៏បានប្រាប់ថាបើចឹងគ្មានអ្វីត្រូវលាក់បាំងទេតាមការសង្កេតរបស់ខ្ញុំចាប់តាំងពីអភិចាំរាមបីថាវាមើលទៅប្រាសាទនោះពិតជាមិនសាមញ្ញទេព្រោះថាតាមការសង្កេតរបស់ខ្ញុំប្រហែលគឺជាកំពូលមនុស្សដែលបានជាច្រើនឆ្នាំដែលបានបង្កើតឡើងហើយទោះបីជាកន្លងទៅប្រមាណឆ្នាំនៅតែរបាំងការពារប្រាសាទនៅតែមិនថយចុះតែសោះមើលទៅវាពិតជាពិបាកព្រឹត្តិការណ៍ទី3ប្រាប់ថាប៉ុន្តែតាមការប៉ាន់ស្មានរបស់ខ្ញុំនៅទីនោះពិតជាគ្រោះថ្នាក់យ៉ាងហើយពួកយើងក៏បញ្ញាបញ្ញាមើលទៅកញ្ញាឡៃបានប្រាប់ថាសូម្បីតែប្រជាទាំងអស់គ្នាក៏មានការភ័យខ្លាចចំពោះរឿងនេះផងដែរប៉ុន្តែពួកគេបានប្រាប់ថាកុំភ័យពួកយើងក៏បានឲ្យអ្នកដាំដុះធម្មតាសាឡបងគឺដើម្បីទទួលបទការនេះផងដែរចំណែកកញ្ញាឡៃបានប្រាប់ថាមើលទៅអ្នកពិតជាមានកំណត់ល្អក្នុងការទីប្រយោជន៍ពីពួកគេប្រសើរជាងការប្លន់គ្រាន់តែលក់ឲ្យពួកយើងតែប៉ុណ្ណោះមើលទៅពួកគេពិតជានិយាយលយមែនទេចំពោះការយកទ្រព្យសម្បត្តិរបស់គេគាត់តែទិញលះបង់ជីវិតពួកដាំដុះកតិកទៅមានអចារ្យនោះទេចំណែកជាងយូររបស់យើងវិញកំពុងតែគិតថាមើលទៅវាពិត ជាចាស់ច្បាស់ណាស់ថាពិតជាសប្បាយលេងទៀតហើយបន្ទាប់ពីកន្លះម៉ោងក្រោយមកកញ្ញាឡៃក៏បានមកនិយាយជាមួយចាងយូរបស់យើងចាងយូក៏បានសួរអំពីរឿងមួយថាហេតុអ្វីបានជាអ្នកមលាទៅដឹងអំពីរឿងនេះទៅកាន់ប្រជាច្បាស់ថាអ្នកពិតជាត្រូវបានចាស់ទុំជួយសង្គ្រោះគ្រាន់តែសម្រាប់ខ្ញុំច្បាស់ណាស់ថាត្រាដែលខ្ញុំដល់អ្នកច្បាស់ថាវានឹងបាត់ទាំងស្រុងប៉ុន្តែយ៉ាងណាក៏ដោយកញ្ញាឡៃបានប្រាប់ថាអ្នកកុំយល់ច្រឡំគឺដោយសារតែខ្ញុំមិនចង់ឲ្យមានបញ្ហាកើតឡើងជាពិសេសណាមួយវាក៏មានការពិបាកផងដែរព្រោះថាជីវិតខ្ញុំគឺនៅក្នុងដៃរបស់អ្នកអ្នកចង់ខ្ញុំស្លាប់ពេលណាក៏បានដែរចាងយូរបស់យើងបានប្រាប់ថាមិនអីទេបន្ទាប់មកអ្នកគ្រាន់តែផ្ដល់ជួយនឹងព័ត៌មានដែលចូលទៅក្នុងប្រាសាទនោះឲ្យមកខ្ញុំមកខ្ញុំនឹងបន្ធូរបន្ថយជាមួយនឹងការបន្តឹងជាមួយនឹងវិជាយ៉ានយ៉ានដោយសារតែដូច្នោះហើយកញ្ញាឡៃរបស់យើងក៏បានយកព្រមពីរឿងនេះដូច្នេះដោយសារតែចាងយូរបស់យើងទទួលបានជាមួយនឹងព័ត៌មានដូច្នេះក៏បានដកបន្ថយជាមួយនឹងការបន្តឹងនេះឥឡូវនេះនាងសល់ត្រឹមតែស្នាមមួយតែប៉ុណ្ណោះមើលទៅនាងពិតជាមានការសប្បាយចិត្តជាខ្លាំងប៉ុន្តែយ៉ាងណាក៏ដោយចាងយូរបស់យើងដោយសារតែមិនចាំខំខំត្រូវតែធ្វើឲ្យនាងមានភាពជឿជាក់របស់ខ្លួនម្ដងតិចម្ដងតិចនៅថ្ងៃណាមួយប៉ុន្តែចាងយូបានគិតថាបើសិនបើនៅទីនោះមានអ្នកខ្លាំងច្បាស់ណាស់ថាខ្ញុំពិតជាទទួលបានជាមួយនឹងបន្ទុកដ៏ច្រើនប៉ុន្តែបើសិនជាមានអ្នកលើសពីកម្រិតទី6ច្បាស់ថាវាពិតជាមានផលពិបាកបន្តិចបន្តួចចំពោះខ្ញុំពេលយកមកដល់ចាងយូកំពុងតែមើលហាក់បីដូចជាមើលទៅវាបាញ់ថាមើលទៅចំពោះការដាំដុះជាមួយនឹងការហាមឃាត់នៅទីនោះច្បាស់ថាវាពិតជាមានគ្រោះថ្នាក់ប៉ុន្តែហាក់បីដូចជាមិនមានសារចម្លែកនៅទីនោះនោះទេស្រាប់តែកញ្ញាណាឡានក៏បានមកជួបចាញ់យូរបស់យើងមិនដឹងថាមានរឿងអ្វីនោះទេនាងក៏បានប្រាប់ថាចាប់តាំងពីនាងមកដល់ភ្នំធ្លាក់នេះមកនាងហាក់បីដូចជាមានអារម្មណ៍ថាមិនស្រួលអ្វីសោះចាញ់យូរបស់យើងបានគិតថាតើនាងកំពុងមានអ្វីមែនមកសុខខ្ញុំចឹងដោយសារតែនាងចង់ឲ្យចាញ់យូរបស់យើងជួយពិនិត្យមើលបន្តិចចឹងណាក៏ដោយចាញ់យូរបស់យើងបានប្រាប់ថាមិនអីទេវាគ្រាន់តែជាអាយុតែបានមកដល់ពេលតែប៉ុណ្ណោះប៉ុន្តែយ៉ាងណាក៏ដោយនាងបានប្រាប់ថាអត់ទេតាំងពីខ្ញុំបានមកដល់ទីនេះហាក់បីដូចជាមានអ្វីកើតឡើងចំពោះរាងកាយរបស់ខ្ញុំចាញ់យូរបស់យើងដោយសារតែមិនអាចប្រកែកបានដូចច្រើនមានតែជួយចំពោះញ៉ាណាឡានតែប៉ុណ្ណោះនៅពេលដែលចាញ់យូរបស់យើងមើលពីក្រៃខ្នងរបស់នាងក៏បានឃើញជាមួយសញ្ញានេះព្រោះថាខ្លួនធ្លាប់ឃើញចំពោះសញ្ញានេះនៅក្នុងសៀវភៅបុរាណមើលទៅច្បាស់ថាវាពិតជាពាក់ព័ន្ធជាមួយសៀវភៅបុរាណដែលខ្ញុំធ្លាប់អានយ៉ាងណាក៏ដោយចាញ់យូរបស់យើងក៏មិនសូវដឹងច្បាស់ពីរឿងនេះផងដែរប៉ុន្តែនាងដឹងត្រឹមថាតាំងពីនាងបានចូលមកទីនេះសញ្ញានេះវាក៏បានរីកឡើងចំពោះខ្លួននាងតែម្ដងចំណែកចាងយូបានប៉ាស្មានថាវាជាការប្រកបណាស់ច្បាស់ថាសញ្ញានេះតាក់ទងជាមួយនឹងប្រាសាទនៅទីនេះមើលទៅការចូលប្រាសាទនោះច្បាស់ថាពាក់ព័ន្ធចំពោះអ្នកផងដែរបន្តមកទៀតរឿងរបស់យើងបង្ហាញព្រឹត្តិការណ៍នេះកំពុងតែប្រកាសបើសិនជាអ្នកបានចូលចំពោះប្រាសាទនេះទទួលបានជាវត្ថុរបស់មានតម្លៃច្បាស់ថាហាងពាណិជ្ជកម្មបានចុយរបស់យើងពិតជាធានាចំពោះការទិញដោយយុត្តិធម៌តែម្ដងប៉ុន្តែពួកគេនៅខាងក្រៅក៏កំពុងតែមើលថាមើលទៅវាគឺជាជម្រើសល្អផងដែរនៅក្នុងការលក់ឲ្យចំពោះសភាពពាណិជ្ជកម្មបានចៅអាពេលនឹងក៏បាញ់ជាបន្តទៀតថានេះជានិមិត្តសញ្ញាសម្រាប់ធ្វើតាមផ្លូវលំហបើសិនជាអ្នកគ្នាមានបញ្ហាណាមួយគ្រាន់តែបាយវាទៅច្បាស់ថាពិតជាអាចត្រឡប់មកវិញបានចំណែកកញ្ញាលៃកំពុងបាននិយាយថាមើលទៅពួកគេគ្រាន់តែជាកណ្ដុរមួយវងដែលល្ងងតែប៉ុណ្ណោះស្រាប់តែចាងយូរបស់យើងក៏បង្ហាញខ្លួនមិនដឹងថាចាងយូបើកធ្វើអ្វីទេចាងយូបានប្រាប់ថាខ្ញុំក៏ចង់សាកល្បងជាមួយសំណាងរបស់ខ្ញុំផងដែរប៉ុន្តែកញ្ញាលៃបានប្រាប់ថាគ្រាន់តែចង់ចូលឲ្យទៅវិញយើងកញ្ញាណាឡានទៅជាមួយយ៉ាងណាក៏ដោយចាងយូរបស់យើងប្រាប់ថាកុំភ័យសោះខ្ញុំច្បាស់ជាមានពិធីរបស់ខ្ញុំហើយនាងក៏បានយល់ព្រមបើចង់ចូលក៏ចូលចោះមានអាណាពីហាមទេដូច្នេះហើយចាងយូរបស់យើងក៏បានយកជានឹងផ្លាកសញ្ញានេះបន្ទាប់ពីពួកគេបានចូលនៅក្នុងប្រាសាទនេះហាក់បីដូចជានៅទីនេះលំហពិតជាធំជាងនៅខាងក្រៅទៅទៀតប៉ុន្តែយ៉ាងណាក៏ដោយហាក់បីដូចជានៅទីនេះអ្នកអរគ្នាត្រូវតែប្រុងប្រយ័ត្នលើទេកញ្ញាណាឡានព្រោះថាតាមពូខៅយាននៅទីនេះដើរឡើងវាពិតជាយឺតខ្លាំងណាស់អញ្ចឹងហើយអ្នកត្រូវតែពង្រឹងចំពោះការប្រុងប្រយ័ត្ននាងក៏បានយល់ព្រមគាត់លើសម្លេងពីណាគេចាងយូក៏បានជិះតាមពូវិបហាតែម្ដងហើយនឹងឃើញចំពោះចាងយូរបស់យើងខ្លាំងពេកក៏បានសុំទូយ៉ាងណាក៏ដោយដោយសារថាវាមិនដឹងថាចាងយូជាខ្លាំងបានត្រឹមតែគិតថាមួយទៅខ្ញុំពិតជាសំណាងក្រដែលជួបនៅខាងខ្លាបែបនេះចំណែកពួកគេបានដឹងថាពេជ្រនៅគឺជាអ្នកដាំដុះអាណាចក្រទី5ប៉ុន្តែយ៉ាងណាក៏ដោយចាងយូបានសួរថាហេតុអ្វីបែជាអ្នកចង់មានចេតនាក្រចំពោះពួកយើងអាពេលនឹងបាញ់ថាតើអ្នកពិតជាមិនបានដឹងពីរឿងនេះទេចាងយូពិតជាឆ្ងល់អាពេលនឹងក៏បាញ់ថាតើអ្នកដឹងពីលំហនៃពេលវេលានៅទីនេះទេគឺថាមួយថ្ងៃនៅក្នុងប្រាសាទនេះស្មើនឹង10ឆ្នាំនៅពិភពលោកខាងក្រៅពួកគេពិតជាភ្ញាក់ផ្អើលនាងក៏បាញ់បន្តទីថាតើនេះគឺជាទឹកដីទេពអប្សរមែនទេប៉ុន្តែយ៉ាងណាក៏ដោយចាងយូបានប្រាប់ថាទឹកដីទេពអប្សរគឺត្រូវបានផ្ដាច់ចោលអស់រាប់ម៉ឺនឆ្នាំមកហើយតើនេះវាទៅរួចដោយរបៀបណាសូម្បីតែពេលហ្នឹងក៏បាញ់យកស្រោចំពោះសម្ដីចាងយូរបស់យើងផងដែរព្រោះថានៅទីនេះវាពិតជាស្ដាយក្រៅបើសិនជាដឹងមុនវាពិតជាបញ្ចូលមកទីនេះទេព្រោះថាវាបានជាប់នៅទីនេះរយៈពេល30ឆ្នាំហើយណាមួយការរស់នៅក្នុងទីនេះដោយគ្មានចំណេះហាវាពិតជាពិបាកខ្លាំងណាស់កញ្ញាណាឡានបាញ់ថាដូច្នេះហើយទើបអ្នកមានចេតនាក្រោយដើម្បីបំផ្លាញពួកយើងមែនទេចំណែកចាងយូរបស់យើងបាញ់ថាមើលទៅសភាពនិច្ចកម្មបានចៅកំពុងតែលាក់បាំងព័ត៌មានខ្លះចំពោះខ្ញុំប៉ុន្តែយ៉ាងណាក៏ដោយចាងយូរបស់យើងហាក់បីដូចជាមិនចង់អាប៉ែនឹងទៅណាទេព្រោះថាច្បាប់ព្រៃអ្នកគ្នាគួរតែដឹងហើយអាប៉ែនឹងបានគិតថាចាងយូរបស់យើងចង់ឲ្យវាចាក់ចេញប៉ុន្តែមើលតើអាប៉ែនឹងក៏បានដឹងចំពោះការនិយាយរបស់ចាងយូរបស់យើងផងដែរវាក៏បានរត់គេអំពីទីនេះហើយវាបាននិយាយថាខ្ញុំបានរស់នៅទីនេះរយៈពេល40ឆ្នាំអ្នកទើបតែមកដល់ច្បាស់ថាអ្នកពិតជាមិនអាចត្រឹមត្រូវជាមួយនឹងសម្ពាធនៅទីនេះបានទេប៉ុន្តែយ៉ាងណាក៏ដោយជាងយូរបស់យើងក៏បានហោះទៅក៏បានបញ្ចេញជាមួយនឹងកញ្ញានារបស់ខ្លួនចាប់ការវាតែម្ដងចំណែកកញ្ញាណាឡានពិតជាសរសើរចំពោះជាងយូ យូរបស់យើងមើលទៅកម្លាំងរបស់អ្នកកាន់តែកើនឡើងខ្លាំងជាងមុនទៅហើយ ចំណែកចាងយូពិតជាចាប់អារម្មណ៍ជាខ្លាំងចំពោះនេះជាអ្វីចំណែកកញ្ញាណាឡាបានប្រាប់ថានេះជាផ្លែឈើក្រហមតាមពាក្យចាំរាំព្រោះថាផ្លែឈើនេះវាពិតជាមានតម្លៃចំពោះមកខាវិញ្ញាណរាប់លានមើលទៅវាពិតជាអស្ចារ្យប៉ុន្តែស្រាប់តែរាងកាយរបស់កញ្ញាណាឡាពិតជាចាប់អារម្មណ៍ចំពោះវត្ថុនេះមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះរាងកាយរបស់នាងនោះទេប៉ុន្តែយ៉ាងណាក៏ដោយយ៉ាងយូររបស់យើងពិតជាប៉ាស្មានត្រូវទាំងអស់មើលតើនេះគឺជាគ្រូទីក៏បានប្រកល់ជាផ្លែឈើក្រហមឲ្យទៅកាន់ទៅនាងព្រោះថាមើលទៅហាក់បីដូចជាវាគ្មានប្រយោជន៍ចំពោះខ្ញុំនោះទេប៉ុន្តែវាបែរជាមានប្រយោជន៍ចំពោះសារៈរាងកាយរបស់នាងនាងក៏បានយល់ព្រមព្រោះថាវាពិតជាអាចបង្កើនជាកម្លាំងរបស់នាងកាន់តែខ្លាំងចំណែករឿងរបស់យើងបង្ហាញពីបរមម្នាក់នេះដែលវាមានឈ្មោះថាដេះហេងវាកំពុងស្វែងរកជាមួយនឹងផ្លែឈើអម្ចាស់របស់វាដែលជាផ្លែឈើក្រហមចំនួន10ប៉ុន្តែវារកបានតែ7ស្រាប់តែវាបានឃើញជាមួយនឹងការទម្លុះកម្រិតតាអាចទេថានៅទីនោះគឺមានផ្លែឈើក្រហមមើលទៅប្រហែលជាអ្នកថ្មីទើបតែចូលមកហើយវាក៏បានហោះទៅមើលនៅទីនោះចំណែកចាងយូរបស់យើងក៏បានដឹងថាហាក់បីដូចជាមានអ្នកខ្លាំងម្នាក់ក៏បានមើលទៅនេះមើលតានេះសិតតែចេញមកពីលំហតែម្ដងចាងយូរបស់យើងពិតជាចោរអារម្មណ៍ជាខ្លាំងយ៉ាងណាក៏ដោយពេលនឹងបានប្រាប់ថាមើលទៅក្មេងស្រីម្នាក់នោះវាត្រឹមតែកម្រិតទី4តែប៉ុណ្ណោះប៉ុន្តែបាប៉នេះវិញពិតជាមានសមត្ថភាពក្រំហើយចាងយូបានសួរថាហើយពីណាគេវាបានប្រាប់ថាហើយគ្មានលក្ខណៈគ្រប់គ្រាន់ដើម្បីស្គាល់ឈ្មោះទេគ្រាន់តែផ្ដល់ផ្លែឈើនិងទ្រព្យសម្បត្តិឲ្យមកអញទុកជីវិតឲ្យប៉ុន្តែចាងយូបានថាឆ្លើយមកឆ្លើយដោយសារតែយ៉ាងណាក៏ដោយវាបានប្រាប់ថាតើអ្នកមិនដឹងពីភាពខុសគ្នារវាងការដំណើររបស់ពួកយើងទេបើគ្នាគ្រាន់តែប្រកយជុំផ្លែឈើនេះមកច្បាស់ថាពិតជាទុកជីវិតឲ្យអ្នកចាងយូឃើញឆ្លើយពេលក៏បានប្រាប់ថាពោវាបហាវាក៏បានប្រាប់ថាពោវាបោវិញប៉ុន្តែមើលទៅថាពោចាងយូរបស់យើងពិតជាខ្លាំងវាបានគឹងយល់ថាមើលតែក្មេងនេះមានជាមួយនឹងក្បាច់គុណកម្រិតខ្ពស់បរិសុទ្ធហើយក៏បានទប់ទល់ចំពោះការវិហាររបស់ចាងយូប៉ុន្តែដាវវាក៏ត្រូវបានបាក់ខ្ទេចមកជឿគឺខ្ទេចប៉ោងតែម្ដងយ៉ាងណាក៏ដោយហាក់បីដូចជាម្ដាយហើយនៅតែងាប់ទៀតអានេះខ្លាំងគាត់បើយ៉ាងណាក៏ដោយអាប៉ែនឹងក៏បានច្បាច់អ្វីទេដើម្បីក៏ហៅគ្នាវាមើលទៅនេះវាបាននិយាយថាមើលទៅឯងពិតជានឹងដឹងថានៅពេលចាយមកឯងពិតជាស្លាប់ចំណែកចាងយូរបស់យើងមិនខ្លាចទេក៏បានសួរថាម្ចាស់ហើយពីណាគេអាប៉ែនឹងក៏បានប្រាប់ថាមុននឹងស្លាប់អញក៏ប្រាប់ឲ្យច្បាស់ដឹងទៅគាត់គឺជាបត្រាទី3នៃដែនដីប្រសុទ្ធលីស៊ីវគ្រាន់តែលើដូចនោះចាងយូរបស់យើងពិតជាមានការកាំងជាខ្លាំងតើគេគឺជាបុត្រទី3នៃទឹកដីបរិសុទ្ធលីងស៊ីវដែលមានឈ្មោះថាយុនសុងជីនឹងមិនទេតើឯងមិនដឹងទេថាអញក៏បានសម្លាប់ជាមួយនឹងបុត្រាទី1នៃទឹកដីបរិសុទ្ធលីងស៊ីវផងដែរគឺអាប៉ែហ្វាំងស៊ីយូប៉ុន្តែយ៉ាងណាក៏ដោយអាប៉ែនឹងវានៅតែមិនជឿវាក៏បានជាបន្តទៀតថាតែមិនដឹងទេម្ចាស់របស់អញបានវឹកហាត់នៅទីនេះរយៈពេល100ឆ្នាំបាត់ទៅហើយចំណែកចាងយូរបស់យើងបានគិតថាមើលទៅវាបានវឹកហាត់នៅទីនេះរយៈពេល10ថ្ងៃបាត់ទៅហើយមើលតែអាណាចក្ររបស់អាប៉ែនឹងពិតជាមិនអន់ចំពោះអាណាចក្ររបស់បុត្រាទី1ផងដែរប៉ុន្តែមិនសង់ឲ្យខាត់ពេលក៏បានស្លាប់អាប៉ែនឹងបាត់ទៅព្រោះថាចាងយូរបស់យើងមិនចង់ឲ្យខាត់ពេលទេក៏ទទួលបានជានឹងផ្លែឈើក្រហមនេះផងដែរចាងយូក៏បានមើលមកកន្លែងកញ្ញាណាឡាន53ជាបានកោតសរសើរចំពោះសមត្ថភាពរបស់នាងមើលទៅល្បឿនរបស់នាងគឺឈានដល់អាណាចក្រទី5បាត់ទៅហើយបើជឿចាចំពោះរាងកាយរបស់នាងជាមួយនឹងការស្រូបយកជាផ្លែឈើនេះមើលទៅវាពិតជាស្រោមស្របចំពោះរាងកាយរបស់នាងប៉ុន្តែយ៉ាងណាក៏ដោយណាឡានក៏មិនសូវដឹងដែរបានដឹងត្រឹមថាអំណាចខាងញៀនរបស់នេះគឺវាពាក់ព័ន្ធជាមួយនឹងរាងកាយរបស់ខ្លួនមិនដឹងថាអ្វីទេតែតែវាពិតជាល្អឥតខ្ចោះចំពោះរាងកាយរបស់ខ្ញុំចាងយូរបស់យើងពិតជាចាប់អារម្មណ៍ជាខ្លាំងតែអធិដ្ឋាននាងក៏មានជាមួយនឹងរាងកាយពិសេសប៉ុន្តែយ៉ាងណាក៏ដោយដូចជាខ្ជិលខ្វល់ណាស់ក៏បានប្រកល់យូរនឹងផ្លែឈើនេះបន្ថែមទៀតព្រោះថាគឺដើម្បីឲ្យនាងស្រូបយកគឺដើម្បីឲ្យនាងកាន់តែខ្លាំងនាងក៏បានយល់ព្រមអំពីរឿងនេះមើលទៅចាងយូរបស់យើងពិតជាសរសើរការស្រូបរបស់នាងគឺកាន់តែលឿនជាងមុនទៅទៀតនៅពេលដែលនាងឈានទៅដល់កម្រិតទី5ប៉ុន្តែហាក់បីដូចជាវាប្រៀបស្មើជាមួយនឹងការទម្លុះកម្រិតរបស់ខ្ញុំនៅពេលនោះស្រាប់តែ3នាក់នឹងក៏បានមកដល់ទីនេះក៏បាយថាមើលទៅអាឆ្កែនេះមែនទេគឺនៅទីនេះចាងយូរបស់យើងក៏បានសម្លឹងមើលទៅពួកគេហាក់បីដូចជាពួកគេខ្លាំងខ្លាយ៉ាងណាក៏ដោយចាងយូបានប្រាទៅកញ្ញាណាឡានថាកុំភ័យអីក៏បានប្រកល់ជួយនឹងផ្លែឈើក្រហមឲ្យទៅកាន់នាងទៀតនាងក៏បានយល់ព្រមហើយក៏បាននិយាយថាខ្ញុំត្រូវតែស្រូបវាកាន់តែខ្លាំងគឺដើម្បីជួយបំប្រុសចាងយូចំណែកពេលនឹងកំពុងតែមើលផ្លែឈើនោះហាក់បីដូចជាបានដឹងថាកូនចៅរបស់ខ្លួនគឺត្រូវបានចាងយូរបស់យើងសម្លាប់វាក៏បានបញ្ជាកូនចៅរបស់វាពីរនាក់ឆាត់ចាប់ការចាងយូរបស់យើងភ្លាមចំណែកចាងយូរបស់យើងមិនខ្លាចចំពោះអបិពីរនាក់ទេប៉ុន្តែហាក់បីជាអាកដាគេពិតជាខ្លាំងវាខ្វះតែមួយជំហានតែប៉ុណ្ណោះអាចពិតថាពិតជាអាចចំនួនក៏កាន់កម្រិតមួយដ៏អស្ចារ្យដែលខ្ញុំណាញ់នៅស្មានដល់តែកចាស់នឹងក៏បានប្រើជាមួយនឹងពំដ៏អស្ចារ្យវាវាបហាទៅកាន់ចាងយូរបស់យើងចាងយូក៏បានបញ្ចេញជាមួយនឹងកម្លាំងរបស់ខ្លួនជាមួយរាងកាយទប់ទល់ចំពោះពំដ៏អស្ចារ្យនេះកញ្ញាម៉ានេះបែងថាមើលតាក្មេងនេះពិតជាល្ងងហ៊ានប្រើជាមួយកម្លាំងរបស់គេទប់ទល់ប្រជានេះក៏បានជាបន្តទៅថាមើលទៅសូម្បីតែកម្រិតទី1ដំណាក់កាលកណ្ដាល10អ្នកក៏អាចទប់ទល់ផងដែរប៉ុន្តែពេលនេះបានដឹងថាមើលទៅជាងយូររបស់យើងមិនស្លាប់ទេបើជាមានធម្មពលកើនឡើងខ្លាំងជាងមុនទៅទៀតពួកគេពិតជាភ្ញាក់ផ្អើលតើនេះមានន័យយ៉ាងម៉េចទៅហាក់បីដូចជាមើលទៅមានអ្វីខុសប្រក្រតីហើយចំណែករឿងយើងក៏បញ្ចប់ធំហ្នឹងហើយចំណែកចំណឹងមានតែគេមើលត្រៀមជាមួយនឹងដែលខ្វះវាប្រយុទ្ធគ្នាអត់ប៉ុន្តែសម្រាប់ខ្ញុំចាក់ខាងត្រៀមហើយណាគេចាក់ខាងដែលខ្វះវាជួយប្រាប់គ្នាផងចឹងហើយពួកយើងមានតាមដានអត់ដឹងថាគេប្រកួតមែនឬអត់ទេប៉ុន្តែឮគេនិយាយដែរចឹងហើយមានតាមដានមើលចឹងហើយចាំចូលមើលថាពីណាគេជាអ្នកឈ្នះជុំទី1ហើយមានយីច្រើននេះបាយបាយ។